បាទតាមលទ្ធភាពដែលយើងយើងបដងហ្នឹងណាហើយមួយទៀតខ្ញុំពុំមិញខ្ជុំកាមខុសពីថៃកាមថៃកាមណាចាជូងជូងបានន័យថាគឺនៅមានទម្រង់ជាអង្កាមតែគាត់វាប្រែទៅជាពណ៌ខ្មៅបានន័យថាការឆេះនេះគឺត្រឹមតែ 70% យកជូងជូងខាងជូងតែនៅពេលដែលយើងហើយបានបោះហើយបានសោះហើយដើម្បីចាំថយជាតិប្រៃត្រាំមកអញ្ចឹងឥឡូវពូមីងការលាយនេះគឺយើងលាយឲ្យចូលគ្នាឲ្យសពណាទាំងពីមុខគោទាំងជុំនឹងដីហ្នឹងត្រឹមតែអវិជ្ជាបាទបាទឲ្យវានៅ